สังโฆวิสุทโธวรตะยาสันตระปะมาลาปะไหนะอุเนเหเนเกเหทิปาตาอะสาวาตังปานามามิสังฆังWho will be the first? ចឹងតទៀត5នាក់ទៀតណាអូខេហើយយកអង់គ្លេសលោកស្ដាប់បានអ្នកអតីចាំនិយាយខ្លួនឯង Now I would like to show my high respectation to Master and all venerable and respect to Teacher Vannak and everybody here. Now I would like to share my experience for today. Today is day 2, and for my walking meditation this afternoon I feel good. It's better than this morning. Because this morning I feel when walking meditation I feel very sleepy. Yes, because it different experience from we walk such about. We walk in very faster and like we walk like together and strongly, look very strong. And this morning like it slowly make me very sleepy. And then I try to observe. And you know, this afternoon is very lucky that my question I want to ask you, but you already it's a plan. But I still not clear that when the low pair or dosas come, I try to observe, and then it's a few minutes later it's go back. But for Taina Matya, I try to observe. A few minutes it still happen and it still come again. And make me very, like I can say, very suffer this morning. I try to control, but I can't. So I just a question that what is the difference between low pair and I try to observe and then it's go back, and Tosa I try to observe, it's go back. But for Tainamate I try to observe, but it still come to me. It make me very suffer. It means it is your friend. It will accompany how much you are trying to drive it out. You understand? Just joking, but you know, when does it happen? Actually, the Buddha said, when you are not balanced between the samadhi and vidya, it happens. So when you have a good samadhi, when you have that good effort, when both these two cetasikas balanced, the Tinamita is gone away. It doesn't happen, right? When it happens, maybe your concentration is much more, or the effort is more, something like that. It's not balanced. But you can see what is more, effort or concentration. I don't think concentration is more, but effort is more. You need effort, right? Yeah. At that moment, what you have to do is just try to catch. If you are walking, try to catch the step, right? Yeah. Each step, try to make a effort. You have to raise your effort. Yeah. It means you try to raise your effort, the concentration becomes increased. When the effort and concentration in balance, that Tinamita is gone. Try to do it. You get it? Yes, I get it. Okay. ញញឹមសួរយល់អត់ទេយល់ទាំងអស់គ្នាមែន Maybe you should translate to yourself because Vannak's already tired. You should translate to them yourself. Okay. លោកប្រាប់ថាដោយសារគាត់សួរសំណួរថាពីកាលពីព្រឹកគាត់
ចង្ក្រមទៅអត់បានល្អទេថ្ងៃឡើងបានចង្ក្រមទៅល្អហើយគាត់នៅឆ្ងល់ថាពេលដែលគាត់យកចិត្តទៅមើលលោភៈនិងទោសៈគឺអូខេអាចដោះស្រាយបានលឿនតែបើសិននៅពេលដែលគាត់យកចិត្តទៅមើលថេនមិត្តៈហ្នឹងស្រាប់តែថេនមិត្តៈហ្នឹងនៅតែមកទៀតនៅតែមានទៀតអញ្ចឹងណាហើយសំណួរសួរលោកថាមកពីថេនមិត្តៈហ្នឹងគឺជា friend ជាមិត្តរបស់អ្នកលោកថាអញ្ចឹងដល់លោកថាលោកនិយាយលេងទេរឿងធំដើម្បីឲ្យថេនមិត្តៈហ្នឹងរលត់បានងាយលោកថាមកពីសេចក្តីប្រឹងប្រែងគឺវិរិយៈយើងហ្នឹងនិងសមាធិហ្នឹងវាអត់ស្មើគ្នាដោយសារហ្នឹងអ្វីដែលព្រះសម្មាសម្ពុទ្ធសម្ដែងត្រូវព្យាយាមសេចក្តីព្យាយាមវិរិយៈរបស់យើងនិងសមាធិរបស់យើងត្រូវស្មើគ្នាបើសិនមិនស្មើគ្នាមកណាអាប្រឹងពេកដែលហៅថាប្រឹងពេកណាយើងប្រឹងយកចិត្តយើងទៅមើលកន្លែងត្រង់កន្លែងប៉ះនឹងពេកព្យាយាមត្រង់កន្លែងដើរនឹងពេកទៅធ្វើឲ្យចិត្តយើងនឹងរវើរវាយវាចិត្តធ្វើឲ្យចិត្តយើងនឹងងងុយដោយសារយើងអត់មានសមាធិដើម្បីមើលនៅក្នុងអារម្មណ៍នឹងអញ្ចឹងធ្វើឲ្យចិត្តយើងនឹងលោកថាដើម្បីឲ្យដោះស្រាយបញ្ហាភាពងងុយនឹងបានត្រូវធ្វើម៉េចចម្រើនឲ្យយើងកើតសមាធិឲ្យស្មើគ្នានឹងវិរិយៈនឹងប្រព្រឹត្តទៅស្មើគ្នាទើបអាចកម្ចាត់បងនៅថេនមិត្តៈនឹងបានតើណាញោម And also, I want to add a little bit more about from the Buddha. When this Tinameda Jaitasika is very strong, and go to open space, and just wash your face, and also change your position when you're walking. Change to sitting position, and also there are 5 the Buddha advised in Anguttara Nikaya how to remove if it is so strong, right? And the third one is if you have some memory, please recite it loudly, and that will be gone away. This is the way that the Buddha already explained in the book. Or so you have to also accompany those who can tell you how to remove that Tinamida. ចឹងលោកប្រាប់ថានិយាយមែនតើទៅវិធីដើម្បីកម្ចាត់បងនៅថេនមិត្តៈនឹងព្រះអង្គទ្រង់សម្ដែងក្នុងអង្គត្រនិកាយបញ្ញកនិបាតមាន5ចំណុចចំណុចទី1គឺលោកថាបើសិនជាងួយដេកឲ្យទៅលុបមុខ At the same time, don't worry. ខណៈនេះមកវីដេអូខណៈនេះឲ្យទៅលុបមុខមានន័យថានៅទី2ឲ្យដើរទៅកន្លែងដែលភ្លឺស្វាងទីវាលចំណុចទី3បើសិនយើងកំពុងដើរនៅមួយដេកឲ្យដូរអេរិយាបថចំណុចទី4លោកថាចាំមើលរៀនស្អីសូត្រឲ្យខ្លាំងបើយើងដើម្បីកុំឲ្យមួយដេកស្រែកមកទៅហឹងសូត្រមេរៀនដើម្បីដែលយើងចាំហ្នឹងចំណុចទី5ត្រូវរកគ្រូដែលជាសប្បុរសហ្នឹងជួយណែនាំយើងទៅអាហ្នឹងធ្វើបដូរវាទៅវាคล้ายលែងមួយដេកហើយ At the same time, when you are feeling too much Tinamida, don't worry. This means your brain produces the melatonin. ចឹងលោកប្រាប់ថាមិនបាច់ភ័យអីទេបើសិនបើញញោមមួយដេកខ្លាំងហ្នឹងមានន័យថាខួរក្បាលយើងនេះវាបញ្ចេញអុកម៉ូនស្អីគេមេតាអីហ្នឹងមេតាបូលីកហ្នឹងណា I'm feeling a little bit strange. Walking should be better than sitting, but when you are feeling Tinamida and walking, it's something strange. លោកថាបើដើរមួយដេកអាត្មារៀងចម្លែកដែរបើយទូទៅអង្គុយមួយដេកបើថាដើរមួយដេកទៅអាត្មាចម្លែក Okay, another one. Next one. មានអីទៀតទេ My respect to Paramahathera, our master. I would like to share my experience during sitting meditations within these 2 days. I feel I experience the pleasant sensations, and my problem is that when I observe it, it's not disappear, it subside, and it kept occurring during the whole sessions of sitting meditation. And even after that, I still feel
this sensation. So I would like to ask you, what should I do about this? This pleasant sensation is, that's nama. It must be disappear at any moment. But sometimes you feel, because nama is too much soft and subtle, you don't feel even if it is disappear, you don't see exactly. Yeah. Actually, when you observe, that is a disappear. And then come back again, observe again that they are like this, like fighting each other. One is positive, you observe. Another one is negative, you observe. They try to fight each other, one after another. You understand? Yeah. Because the pleasant sensation is just nama. Nama should exist only one time after another. Two things that two nama cannot exist at the same time, right? The main that you observe is nama, right? Mm-hmm. The sensation is also nama. When you observe the sensation disappear. And it comes back again, and Yeah. observe again. These two are changing one after another. Okay. But this is the question of concentration. When you have enough concentration, you see something like candlelight, for example. Candlelight it seems not changing, but it's changing every moment, right? You understand? Yes. This is candlelight. The Buddha said, "Nat Deepa Jalaviya." Everything changing. Deepa Jalaviya. It's like a candlelight. Mm-hmm. It's changing every moment, but we don't see the candlelight changing, right? Yeah. When it ends, it changed. You see like that? Okay. So should I keep trying? Yeah, you have to observing just it? keep on observing this as it is. Okay. Thank you. Can I have another question Okay. regarding to the two vipassana maggasacha you mentioned earlier on the first days about the samadhis and samasankappa? Mm-hmm. And as I understand, if I'm not wrong, that when we practice vipassana meditations, Mm-hmm. then our vipassana jnana Okay. will be developed Mm. to see the wisdom, to see through the impermanence of things Yeah. like that. But I am not so sure about samasankappa. Samasankappa, these two said are working at the same time. Okay. When you see, as soon as you see the anicca, the characteristic of the one cetasika or citta, that these two working together, because it's not clear, they are working together, Mhm. right? Okay. It's not clear, but when you observe like a physical pain, then you feel clear. Seeing, the first thing that seeing physical pain is samadhi. Yeah. Second, you repeatedly observing samasankappa. Okay. You understand? Yeah. So when you see anicca, they both work together at the same time. Okay. Then this is the reason that these two factors called panya maganga. Mhm. They see together, the nature, like characteristic of anicca. Okay. Yes. Thank you. And can I have one more question Okay. regarding to Mhm. the what we studied this morning about the Chitta Vipassana and Kaya Vipassana? Mm-hmm. So for these two, for the practice, should I observe it separately or just the touching point? It depends on how you experience. Okay. If you've experienced that is citta, that is called citta nupassana. You understand? For example, when you're walking, the mind is thinking, Mm-hmm. just in walking, while walking, right? Yeah. When if you see the mind, this is citta nupassana. But you just come back and walking kaya nupassana again. Okay. But when seeing the touching point, Touching is already kaya nupassana. Kaya Vipassana. But Not this is Chitta. Kaya Nupassana, but it is not easy to, but you need concentration. This morning, because this time I try to update the technique. This is the reason I try to explain technically, but to reach that Chitta Nupassana and walking, you have to take time. Okay. Right? Because it is Kaya Vijnana. The Kaya Vijnana is so subtle, so quick, swift. Yeah. You know, you can't even catch how it disappear. But the point is there, the Kaya Nupassana touching point. This is the clear point. Yeah. Okay. You understand? Thank you. Thank you very much, Okay. Master. Next one. Who is next one?
Thank you very much for. I would like to ask a question regarding to the Chitanupasana, followed by the lesson from yesterday and today also. With this point, I keep my mind that by yesterday, during the walking time, on the lunchtime, before lunchtime, I think that on the ground, my horse, it's difficult to walk without shoe. But in my mind, I think that it's very hard to touch the ground by without the shoe. With this one, I think that if I walk without shoe, my foot is maybe difficult. But by this point, as I know, this is the Chitanupasana or not, because I see by my eyes and use the KW2 and focus on the ground, yes, the touch point. And I think that, maybe the Chitanupasana is followed by the teacher. And after the lunch, it have to rain. And I think again, if I walk without shoe, maybe it's easy to fall down. When I touch, it have to pay attention to touch this ground without shoe. I may fall down. So I think that this is my eye touch to the ground as have some a little bit of the water, and may try a little bit again and again. And followed by your lesson, I think that this is a Chitanupasana or not. That's my question. Chitanupasana, I think. When I see and I think that it's difficult to walk, things like the horse or the easy to fall down, things like this. But they go away. This is Chitanupasana, of course. But when you're walking, at the moment you are thinking, it's Chitanupasana, of course. But it rises and passes away. Then you get a Vipassana, one Vipassana Jnana. Thank you. I said that one Vipassana Jnana is like a drop of rain. It drops in the how do you say, something that can be filled later, right? So you have to just collect all the drops of rain. Also here, every drop of Vipassana Jnana is important. So when you're thinking, observe, it goes away. It is Vipassana Jnana, of course. Thank you. I'm clear. Mình trong ban xua lùng cha ta đành ta vì chia chặt tan pasana men ớt phổ pe mà sao mình nắng pe để môn dương bài ngày tròn nó vì cái đai nó ớt nó cái đai tam lỡ nhưng mà khơi chẳng vì cái đai nó tha bà sanh như nhom đa chương thực tế vì nâng đòi liệt chương ấy chẳng á đó hay nhom xua thà pe để nhom chặt nhom kịch chẳng ta vì chia chặt tan pasana để ớt bàn tay nó pe anh đang viết ba tay pe nhom đá đang thay viết cái đai mền đang chia cài gian pasana bàn tay sầm nô để nhom tròn xua nó cái lạnh nhom kịch hay nó pe để pliếng nhom kịch tha bởi sân nhom đa chương thực tế nhom nghi xua nâng là đuối đừng chẳng nhom thờ bị giạt cái lạnh nhá coi nhom xua luộc đái tha cái lạnh nó pe để kịch nó chia chặt tan pasana để ọt phần đó ngay luộc tha nâng tâm trái để pe dương kịch nó cứ chia chặt tan pasana. Kena som namaskar Brahma Thera dan namaskar Phante các bạn. Kenaចូលរួមវគ្គទី2ហើយតាំងពីវគ្គទី1លើកមុនមកបទពិសោធន៍ដែលទទួលបានពីដើរចង្ក្រម1ម៉ោងឃើញថាងាយនឹងទទួលបានសមាធិពេលដែលដើរចង្ក្រមពីម៉ោង4ដល់ម៉ោង5ហើយបន្តពីនោះមកអង្គុយ1ម៉ោងឃើញថាឆាប់ទទួលបានសមាធិហើយ
ពាក់ព័ន្ធជាមួយនឹងការទំពាការបរិភោគអាហារវិញឃើញថាគឺកំណត់ដឹងនៅពេលទំពាធ្វើឲ្យដឹងអាហារម៉ត់ឬមិនម៉ត់យើងដឹងបានច្បាស់ហើយទាំងពេលដែលលេបចូលទៅក៏យើងដឹងថាវាដល់ណារហូតដល់ចិត្តពេញកាពះចិត្តអីហ្នឹងក៏យើងដឹងបានហើយពាក់ព័ន្ធជាមួយនឹងការអង្គុយនៅតែមានការឈឺចុកចាប់បាទហើយខ្ញុំមានសំណួរលោកគ្រូពាក់ព័ន្ធនឹងចិត្តរវើរវាយតើជាបព្វអីគេលោកគ្រូយើងកំណត់ចិត្តរវើរវាយតើជាចិត្តតានុបស្សនាឬក៏ធម្មានុបស្សនាទូកងលោកsau đó lại sau đó xem pi là đấy cứ nát lên nè tầm thì còn còn giờ tận này bị pi là để thay lại lên xem pi đấyกงลงทำไมซาเดคามาวาราหรือว่าญาตุตติธาเลยกูตัวเลยตะบอเปาละเลยที่กิจโตเตละเลยตะบอตูเมียนไรบาเลยตะคู่ปูวิเตชาเอาพญเมชินเนี่ยมีคนตะคู่เว้ใส่เป็นเลยนะคามาใส่เดชูเดคามาอะไรใส่ตานุปัตนาเนี่ยตัวเวลาว่า This is Chaitanya จัตตานุปัสสนานะเอาคนเจสุเต็มมาเลยว่าคุณนักข่าวชิดายธนาคารชิดถ้าขาเราเลยโบนัสเลยเลยโบจอยเจนเลยชุลกองเลยตัวขวาที่กูจ้าได้น้าเลยแต่เนี่ยกูเล่าทันเนี่ยเพี้ยนเหี้ยอะไรสิไอ้เจ้าตัวลุยไม่ยอมไอ้จมูกคนนี้ตะขาเนี่ยไม่ยาวตัวต้องเลี้ยสุกุสุระว่าตัวเลยbetter than nothing กูเลยประมาณเล่าทันเนี่ยต้องเหี้ยส่วนเลยเลี้ยงเงินเราเปลี่ยนมาแต่แม่เมียเล่าเนี่ยกูตัวนักข่าวชีวิตจำโบนัสเลยละแล้วเราเคยทานแต่ซาโยมที่มวยสลับการได้บองบานตัวโลนั่งเราเคยทำเมียนการที่จำร้านให้ได้ซาแกบองบานทัวปีดองหายจังเวรแต่จักคลามาดองมันติดจังโลกสมเอามันต่อเพียบจักคลานั้นโดยการปรังโยติเตียนั้นแต่ทัวการเงี้ยนั้นเอาบานตะได้tới dương nâng về pi ca để dương bàn sạp phóng bàn riêng mười lục phóng nâng riêng thua thái tiết bầu nâng ca để dương bạn để bắt ra ngày tới dương nâng khơi chạy cho được luôn ai dân sông bòn phi diêm to tiết sa thục biết đi mà đua khu đi mà lâu nè hồ bây giờ lâu nè đua cô ye tuê ta đi luôn phải không là cô ye tập gì yên này luôn biết ta đi karuna đi tin nhắn mấy tông nàyအဲ့ဒါကြောင့်လေပို့ပြီးတော့နှွေးထွေးမှုရှိတယ်တခြားနေရာတွေမှာလို့မရဘူးသူပတ်စံလို့သူလောက်ရင်ဘယ်လောက်ရမှာလဲဒါမျိုးတွေတွက်ကိန်းရှိမလားမင်းနဲ့ဘုန်းကြီးပဲဘယ်လောက်ရမှာလဲဘယ်သူကငါဘာတွေရမှာလဲငါတလောက်လို့ဘာတွေဖြစ်မှာဆိုအဲ့လိုနဲ့တိတ်ပြီးတော့သူကဒါကငါတစ်သလုံးသက်ရှင်နေလဲတစ်သလုံးဒီမြတ်တာနဲ့ငါလှုပ်ပေးနေမှာဒီလာတာကိုအဲ့လိုချမ်းသာလှုပ်ပေးခြင်းလို့လာခဲ့တာဟုတ်အဲ့မြတ်တာမျိုးရခဲ့တယ်លោកថាញញោមមកបដិបត្តិនៅទីនេះបានទទួលទឹកតិចគឺមេត្តាពីលោកដោយសារអ្វីដែលលោកមកនេះលោកគ្មានបំណងចង់បានរេងគៀសចង់បានលុយចង់បានកាក់អីយកធ្វើអីទេតាំងតែចិត្តកើតឡើងដំបូងដែលចង់មកបរៀនឬចង់មកសម្ដែងប្រាប់ញាតិញោមនៅនេះដោយចិត្តមេត្តាដែលប្រាថ្នាចង់ឲ្យញាតិញោមនឹងមានពូជយល់ត្រូវចឹងហើយបានលោកខំមកចឹងហើយធាតុគេហៅមេត្តាចិត្តហ្នឹងធាតុត្រជាក់នឹងបានកើតឡើងក្នុងសន្តានរបស់លោកហើយតិចជាតិតិចនឹងក៏ផ្សព្វផ្សាយទៅដល់ញាតិញោមដែរដោយការសម្ដែងធម៌ដោយមេត្តាចិត្តរបស់លោកទុសាទុ Thank you very much for Master that for your effort for this today. I had experience for meditation quite a long time ago, but I quit it. I'm so sad of that. And I get chance to come here again. And for my first day experience, it made me so suffer. I start to do meditation, and then I try to follow the breath in, out, and then there's something, so many things come up. Yeah, then when I try to come back to the breath, and then make me start headache too much, and I get disease as well.
and I try again, and it happened again. It's like, oh, it's mistake. I have to come back. And maybe I feel so excited and pleasure to come back. And I feel like, why I cannot do this? And I complain, I blame to myself a lot. Then I try, oh, it come again. So come back to follow the breath. And then it's not work. And this morning, for the second day, last night, I tried to reflect it to myself that what happened. And then this morning, before lunch, I try again. And I follow, like I go to the flow. And then I come back slowly and slowly. But only by 10 or 15 minutes only. But it makes me better. And this afternoon also, it feel better. And when it come and make me feel headache, I try to stop it. And then I open my eyes. The question is like, should I continue when I feel like headache, it coming again? Is it or when I you're stop? walking? Is it when you're walking or sitting? Sitting. Oh, really? So should I keep closing my eye and then follow the breath, even it start after 10 or 15 minutes, or I should stop? I'm Yes, confused about you that. should do it at least half an hour sitting, just half an hour, not do more than that. Then just do walking meditation. If it is good for walking meditation, please do it. I'm good in walking. Yeah, this is the reason why the Buddha teaches us the 4 positions: walking, sitting, lying down, and standing. But I don't teach lying down, otherwise everybody will fall asleep here. Nobody will meditate. So if it is hard in sitting, do walking meditation, right? But it will disappear sometime that I can keep. When it Can is sit. disappears, you can see this is anicca. Anicca is vipassana jnana. Vipassana magga. ខ្ញុំសួរលោកម្ចាស់បាត់ពិសោធន៍ខ្ញុំថាខ្ញុំខានធ្វើសមាធិនឹងយូរដែរហើយខ្ញុំចោលភាសាតែការងារច្រើនទៅភ្លេចភ្លាំងខ្លួនឯងអស់អញ្ចឹងពេលបានមកម្ដងទៀតសบายចិត្តពេកធ្វើសមាធិអត់បានអង្គុយបានយូរខឹងខ្លួនឯងចេះតែអង្គុយទៅចេះតែរឿងអីមកអញ្ចឹងចេះទាញខ្លួនឯងមកវិញមករអាដង្ហើមអញ្ចឹងវាធ្វើឲ្យខ្ញុំឈឺក្បាលឈឺមែនទែនហ្មងដល់ថ្នាក់ខ្ញុំវិលមុខខ្ញុំមិនដែរអញ្ចឹងសោះធ្លាប់តែឈឺតែអត់ដែរវិលទេដល់ពេលខ្ញុំចាប់ផ្ដើមយប់មិញខ្ញុំចេះតែគិតខ្លួនឯងថាធ្វើមិនបានស្រួលអញ្ចឹងពេលមុនអាហារថ្ងៃត្រង់ខ្ញុំចាប់ផ្ដើមសាកបងមើលឲ្យវាទៅអស់មើលអញ្ចឹងទៅអស់អញ្ចឹងទៅចាំយើងទាញមកបន្តិចអញ្ចឹងទៅបានរៀងធូរប៉ុន្តែអត់បានយូរម៉ោងទេ5-10នាទី20នាទីហ្នឹងឲ្យខ្ញុំទៅអានឹងវិញអញ្ចឹងខ្ញុំព្យាយាមបើកភ្នែកអញ្ចឹងលោកតាព្រះធរៈសានិកាថាបើសិនជាអញ្ចឹងទេឲ្យដើរវិញទៅឲ្យដើរសមាធិដើរវិញទៅយើងដូរគ្នាអេយ៉ាបត់ហើយការធ្វើបែបហ្នឹងអាចនឹងធ្វើឲ្យខ្ញុំបានប្រសើរឡើងពេលដែលខ្ញុំអង្គុយសមាធិលើក្រោយអាចនឹងបានយូរ So next one. First of all, I would like to pay my great respect to our master here. Pay respect to the venerables and teacher Vannak, also all yogis. First, I'm going to express myself that I'm really new to meditation, to vipassana. I never joined any course like this before. Yes, this is my first experience. I just only hear by my friends, my teachers, or other people say about this, about that, sharing their experience in meditation or vipassana. Right now, I'm putting myself in practice in the real experience, and I feel very lucky in which good deed haven't done before, making me being here and learn from our great master
having taught us the very right lesson from the Buddha as the pill for us to take. Through my practice for these days, yesterday and today, I found myself better in walking to sitting. And even though it's not that better, I can observe that during walking, I could observe only above 50% of my steps, where I can find state happen. Compared to my sitting, I could mostly only find 10%, I can say, 10% of state happening during counting or during observing my breath. I cannot estimate or I cannot consider myself as better or not better, just showing what I can do. Yeah, if you are experiencing positive, this is better anyway. Thank Because you have never done that, that Never. means you experience positive, it is better, of course. Thank you. And the problem while happening in walking, no many problem, just a little bit hurt on my both leg after walking for 40 minutes. But it's not counting as problem to me. But sitting, it could be counting as problem because I feel pain, sometimes much pain, sometimes slightly pain, sometimes no pain. Yes, while For sitting. to balance physical pain and sitting and walking, that you need to walk at least 1 hour. Then come to sit down half an hour. That's good enough. But without walking, just try to keep sitting, it doesn't work. Because your muscles tense, that makes you pain when you are sitting. So walking, you have to do first walking, then sit half an hour. That can keep you feeling pleasurable sitting meditation. I see. Thank you. And as you said, I try to walk for 1 hour and have tried to sit for at least Half an 30 hour. minutes. Yeah. Yes, half an hour, 30 minutes. This is good enough balance. But mostly I could not reach. Only one time I reached 30 minutes. And other time I reach only 15 minutes or 20 minutes or 10 minutes sometime. Having And much this is pain. also because you are this is the first time you experience. Yeah. The longer you do it, the better you can experience, and the more skillful you can do. I be so. Along with that, I'm going to have 2 questions. Yes, as your teaching, my understanding is that we are going to try, or I commit myself to try my best to observe, to make state happen every moment, and in practice, in both in walking and in sitting, but not only in that 2 position. I have tried my best to observe, to make state happen in every other activities during my stay here. And during trying my best, I have a question related to Grandma. She asked about the heat that burn our soul, right? Yes, our feet. While I was walking without shoes, as you taught us to try to observe the touching, at that time I could not observe any touching. It only hurting, it only hot, only heat. I had tried to observe, but how to turn back to observe the touch. It only the heat, it only how I feel the hot. That's a problem, and please to ask. And another problem about the tech. This problem is, I already said you should walk with shoes. Don't walk with bare shoes, because barefoot it is not possible, because you are just walking on the fire, right? This is not good.
I Would you got it. please wear shoes when you're walking? This is the best way to do. Otherwise, I'm afraid, you can get catch cold or something like that. It is not good for health. Thank you. One more question related to state. As you taught, state is kind of observing state is kind of medicine. We are going to take it regularly in order to reach Nibbana. Yes. And by the way, in our future daily life, after our course, we are going to have many more activities, especially during working. Yes. And I work a lot. I have to work to focus a lot. I would like to ask how I work in focusing, for example, in driving, in typing, in reading. How could I create? I'll tell you, the reading, when you're reading, attention's already there. Yes. You don't need to special focus on this. Yes. Oh, yes? And also when you're driving also, there's attention already. But if you want to focus, just pay attention to that attention. You understand? You have Again, already attention, very serious attention when you're driving. Yes. That attention is enough. But before you drive, you don't realize that attention. After practicing this, I have attention already. That attention leads you to drive safely. If you have no this attention, and driving is dangerous, right? Did you have already reading? Everybody the same. When you're reading, there's already attention. That attention brings the knowledge from the book, right? Yes. Without attention, that knowledge will not come to you. This is concentration, and knowledge is a kind of wisdom, so they are together. I see. And also driving, already there's attention. Also the lady who cooks in the kitchen, attention's already there. Without that attention, she will not cook very well. Maybe every food will be burned. So I will try not to add more any techniques in those. There's no focusing technique at all. activities. Already there's attention, but you have to just, I have attention, I have attention. You can I just see. do this. I see. So that's it first. Thank you for your answering. Yeah. Oh, okay. Maybe one more if it is. ខ្ញុំសូមបកប្រែសង្ខេបខ្ញុំបានលើកពីបទពិសោធន៍ជាក់ស្ដែងដែលខ្ញុំកន្លងមកអត់ដែលបានចូលរួមកិច្ចវិបស្សនានៅឡើយទេអញ្ចឹងខ្ញុំថ្មីថ្មោងហើយក៏កើតមានបញ្ហាកំឡុងពេលដែលយើងព្យាយាមសង្កេតឲ្យសតិកើតឡើងនៅក្នុងការអង្គុយឬក៏ការដើរជាដើមដែលភាគច្រើនខ្ញុំអាចរកសតិសង្កេតឲ្យសតិកើតឡើងបាននៅពេលដើរច្រើនជាងពេលអង្គុយដែលពេលដើរនឹងអាចបានខ្ទង់ 50% ឧទាហរណ៍ដើរ100ជំហានអាចព្យាយាមដឹងថាប៉ះហ្នឹងបានលើស50ជំហានហើយបើសិនជាអង្គុយអាចខ្ទង់បានតែត្រឹម 10% អីទេព្រោះវាកើតមានបញ្ហាឈឺចាប់ដោយច្រើនជាជាងដែលបញ្ហាកើតឡើងពីការរំខាននៅពេលកំពុងដើរអញ្ចឹងការអង្គុយមានបញ្ហាច្រើនជាជាងអញ្ចឹងលោកឲ្យជាអវាទថាជាការចាប់ផ្ដើមអ្នកថ្មីថ្មោងគួរដើរឲ្យបាន1ម៉ោងព្យាយាមដើរឲ្យបាន1ម៉ោងហើយត្រឡប់មកអង្គុយឲ្យបានកន្លះម៉ោងនឹងលោកផ្ដល់ជាអាវ៉ាត់បាញ់មិញខ្ញុំមានសំណួរខ្លីៗ2មិញទី1សួរពាក់ព័ន្ធជាមួយនឹងដែលពាក់ស្បែកជើងហ្នឹងមានន័យថាបើសិននេះក្តៅយើងចង់ប៉ះអញ្ចឹងយើងកុំខ្វល់គឺយើងពាក់ស្បែកជើងទៅយើងកុំទ្រាំដើរទាំងក្តៅហ្នឹងយើងអត់មានការងារអីត្រូវទៅទ្រាំត្រែងរឿងទៅខំដើរទាំងក្តៅទេដូចជាយើងត្រូវដើរលើភ្លើងអីក៏ដោយក៏វាមិនកិច្ចឲ្យគួរដែរយើងចង់បានគោលដៅយើងគឺឲ្យសតិកាឡើងនៅពេលដែលដើរគឺមានការប៉ះតែប៉ុណ្្នឹងទេសំណួរមួយទៀតខ្ញុំសួរពាក់ព័ន្ធជាមួយនឹងការដែលត្រឡប់ទៅវិញយើងគួរនឹងមានកិច្ចបប្រតិបត្តិកិច្ចការងារប្រចាំថ្ងៃដែលឧទាហរណ៍ដូចជាយើងត្រូវបើកឡានយើងត្រូវអានសៀវភៅកិច្ចការងារពាក់ព័ន្ធនឹងកុំព្យូទ័រផ្សេងដែលខ្ញុំនឹងត្រូវធ្វើបន្តជាប្រចាំថ្ងៃអញ្ចឹងតើយើងគួរនឹងរំលឹកសង្កេតមើលសតិដោយដូចម្ដេចអញ្ចឹងលោកបានមានសង្កេតការថាជាធម្មតាយើងមានការបដោតលើកិច្ចការងារនឹងរួចហើយដូចជាការអានសៀវភៅគឺយើងសង្កេតបិទយើងបានដាក់ការយកចិត្តទុកដាក់លើការអានសៀវភៅអញ្ចឹងគឺសតិនៅក្នុងហ្នឹងមានស្រាប់ហើយការបើកឡានដូចគ្នាដូចស្រីគាត់ដាំស្លក៏ដូចគ្នាគឺគាត់បានប្រយ័ត្នប្រយែងនៅក្នុងហ្នឹងហើយគ្រាន់តែយើងចាប់អារម្មណ៍ថា
យើងកំពុងតែប្រយ័ត្នប្រយែងនៅក្នុងហ្នឹងយើងមើលការប្រយ័ត្នប្រយែងរបស់យើងបន្ថែមនៅក្នុងការដែលយើងកំពុងបើកឡានឬក៏កំពុងដាំស្លឬក៏កំពុងតែអានសៀវភៅអីជាដើមហ្នឹងគឺយើងដឹងថាយើងកំពុងតែមានសតិយើងមើលមួយជាន់ថែមទៀតនៅក្នុងកន្លែងហ្នឹងទាំងអស់ហើយ សាធុ Maybe one more. Who? One more. អត់អីបើសិនអត់មានអត់អី This should be the last one. Yeah, Okay. Okay. វិញណាលេដល់អត់ទេលោកសម្រាប់ចាទៅចង់និយាយមកមេរោមនេះខ្ញុំវិញណា May all of you be protected by the Buddha, Dharma, Sangha, and be happy and healthy and during the 7 days retreat. Okay. សូមឲ្យគុណព្រះពុទ្ធពធព្រះសង្ឃបានថែរក្សាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក្នុងរយៈពេល7ថ្ងៃសាធុ And we will sit down together from 8 to 9. លោកនឹងចូលរួមមកអង្គុយជាមួយយើងម៉ោង8ដល់ម៉ោង10ម៉ោង8ដល់ម៉ោង9បាទបាតាវាងម៉ានគូណាបាតាវាងគូណាយីសែណៃយីភៀតសង្ឃោវិសុទ្ធោវរណាយយោសាមនាគុណេហេនេកេមតិបាតាសាវតាំងបាណាមាមិសង្ឃាអូខេឥឡូវលោកនិមន្តចូលខ្ញុំសុំបន្តិចអូខេតាមពិតទៅបច្ចេកទេសឬក៏តិចនិចដែលលោកបរៀនហ្នឹងបើសិនជាអ្នកបានរៀនធម៌អភិធម្មហើយធ្លាប់ទៅអាននៅក្នុងសតិប្បដ្ឋានសូត្រហ្នឹងស្ទើរតែយល់ទាំងអស់ប៉ុន្តែវាជារឿងពិបាកមួយដោយសារសម្រាប់ញាតិញោមអត់ចេះបល័យដល់អត់ចេះបល័យទៅគេប្រែពាក្យហើយកាលណាប្រែពាក្យទៅជាប់ពាក្យប្រែដោយសំណួរដែលលោកម្ចាស់សួរខ្ញុំអីភិចានជាប់ពាក្យប្រែខ្មែរហើយសំណួរដែលខ្ញុំអត់សប្បាយចិត្តបំផុតគឺរឿងថាលោកគ្រូអគ្គថាគ្រូសានសុជាថាគ្រូវណ្ណៈថាជាសំណួរដែលខ្ញុំទើសបំផុតបើមកសួរខ្ញុំកុំយកសួរមួយអ្នកទាំងអស់នឹងមកព្រោះដើម្បីឲ្យបានបើសិនជាខ្ញុំទៅស្ដាប់លោកគ្រូអគ្គស្ដាប់ផ្ទាល់ខ្ញុំដឹងបំណងថាគ្រូអគ្គគាត់មកហ្នឹងគាត់សំដៅលើអីខ្ញុំអ្នកស្ដាប់ខ្ញុំយល់មកអញ្ចឹងបាត់យកអាពាក្យគ្រូអគ្គមកខ្ញុំមិនដឹងគ្រូអគ្គនិយាយចឹងមែនអត់ទេខ្ញុំលើកឧទាហរណ៍រឿងមួយមានគ្រូម្នាក់ខ្ញុំនិយាយថាព្រះអរហន្តក៏ត្រូវអាបត្តិដែរគាត់យកពាក្យខ្ញុំថាព្រះអរហន្តនៅតែធ្វើអំពើអាក្រក់ទៀតខ្ញុំឃើញស្ដាប់តើនេះពួកគាត់អត់យល់រឿងហើយគាត់គ្រូធម៌អញ្ចឹងរឿងទាំងអស់ហ្នឹងកណាក៏ដោយលោកម្ចាស់សួរថាគ្រូនេះថាគ្រូនោះកណាអត់ទេតែបើយក3ដកមកកន្លែងទៅនេះមានអត្តន័យថាយ៉ាងម៉េចអាហ្នឹងខ្ញុំសប្បាយចិត្តឆ្លើយព្រោះយើងត្រូវការឃើញ3ដកថាហើយយើងមើលបល័យផ្ទាល់កណាយើងមើលមិនយល់យើងទៅមើលអត្តកថាដែលគេខៃអានឹងទៅច្បាស់អញ្ចឹងសំណួរដែលសួរខ្ញុំកិច្ចកុំឲ្យខ្ញុំមិនសប្បាយចិត្តកិច្ចពីរឿងគ្រូនោះថាគ្រូនេះថាសូមកុំសួរបែបយកគ្រូនេះថាគ្រូនោះថាអត់ត្រូវគ្នាមួយខ្ញុំទេណាដូចមិនអញ្ចឹងតែពិតរឿងលើគោកដូចជារឿងចតានុបស្សនាយំមិញបងបន្ថោនក៏សួរដែរអត់យល់ព្រោះគាត់ធម្មតាក៏រៀនចិត្តមួយដួងវាមានចេតសិកកើតឡើងនៅក្នុងនឹងហើយគាត់ឆ្ងល់ថាជុំមើលតែចិត្តមិនកើតវាជាប់ដោយចេតសិកបានខ្ញុំលើកឧទាហរណ៍ងាយថានៅពេលដែលបងឯងឧទាហរណ៍ថាបងឯងទៅសាលាធម៌ឬក៏បងឯងទៅសាលាបញ្ញាសាស្ត្រកាលណាគេនិយាយសាលាបញ្ញាសាស្ត្រគេអត់បាននិយាយអាគារនៅខាងក្នុងទេយល់ទេដូចគ្នាកាលណាគេលើកចិត្តគេមកនឹងគេនិយាយតែរឿងចិត្តចង់ឯងអាគារនៅក្នុងនៅទៅនៅទៅគាត់គេប្រើឈ្មោះបច្ចេកទេសទេហើយមួយទៀតយើងឆ្ងល់ជាពិសេសយើងរៀនស្ដាប់ឋានអង្គុយតែឆ្ងល់មកថាលោកគ្រូចុះហៅមកថាឥឡូវបើវាកើតវេទនាពីបងស្រីមិញនិយាយរឿងវេទនាមែនទេចុះបើវាកើតវេទនាយើងធ្វើម៉េចថាគាត់នៅព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ជាក់ប្រាប់ថាបើសិនជាអ្នកចង់មើលវេទនាក៏មើលវេទនាទៅ
បើមើលវេទនាបច្ចេកទេសនោះគេដូរឈ្មោះហៅគេលែងហៅថាកាយានុបស្សនាទៀតហើយគេហៅវាថាវេទនានុបស្សនាខ្ញុំយល់ពាក្យអនុបស្សនាអនុបស្សនាប្រែថាការមើលរឿយមើលហើយមើលទៀតមើលអីរឿយមើលវេទនារឿយមើលចិត្តរឿយមើលធម្មៈរឿយតែធម្មៈនេះហេតុអីតាមពិតពាក្យថាធម្មៈមួយម៉ាត់ហ្នឹងគឺយកទាំងអស់តែហេតុអីបានគេអត់យកទាំងអស់ក្នុងទីនេះព្រោះគេដកដោយពាក្យកាយដែលសំដៅទៅលើរូបធម៌គេដកពាក្យវេទនាដែលសំដៅលើវេទនាចេតសិកគេដកពាក្យចិត្តដែលសំដៅទៅលើចិត្តនឹងចេញហើយតាមពិតអស់ហ្នឹងក៏ធម្មៈដែរការនិយាយបែបហ្នឹងគេហៅថានិយាយដោយគោបលិពដ្ឋន័យប្រសោតហ្នឹងគឺនិយាយដោយគោបលិពដ្ឋន័យមានន័យថាម៉េចគេនិយាយថាគោស្ទាវអាគោស្ទាវក៏គោដែរប៉ុន្តែគេដកអាគោស្ទាវនឹងក៏វត្តចោលហើយគេលែងនិយាយឲ្យសល់បានគេហៅគោទាំងអស់យល់ទេគោដែលគេសំដៅដល់ទីនេះគេដកគោស្ទាវចេញយល់គោស្ទាវវាមានឈ្មោះដោយពាក្យថាគោស្ទាវហើយវេទនាជាតួធម្មៈដែរប៉ុន្តែគេដកដោយឈ្មោះថាវេទនាហើយយល់ទេចិត្តក៏ជាធម្មៈដែរតែគេដកដោយពាក្យចិត្តហើយកាយៈរូបធម៌ហ្នឹងគេដកដោយពាក្យកាយៈនឹងហើយអញ្ចឹងកាត់ចោលទាំងអស់អាណាគេនិយាយឈ្មោះហើយយល់ទេអញ្ចឹងវាអត់មានកលឹះវានៅត្រង់ហ្នឹងបន្តិចតែញាតិញោមអត់ព្រមទី1ញាតិញោមចង់ស្មានតែអង្គុយធွာហ្នឹងអញអង្គុយទៅយល់ហ្មងអាហ្នឹងរឿងយល់ច្រឡំធំអញ្ចឹងអ្នកទៅបដិបត្តិដោយអត់បរិយ័តហ្នឹងគ្រោះថ្នាក់កន្លែងហ្នឹងគ្រោះថ្នាក់មកទៅហឹងមកមិនមែនគ្រោះថ្នាក់លេងទេសូម្បីតែព្រះអង្គគ្រូលោកថាលោកមកទីនេះលោកអត់ចង់ប្រុសទេអ្នកទាំងអស់នេះប្រុសមិនចេញទេលោកប្រាប់វានឹងនិយាយតាមត្រង់មកប្រុសអត់ចេញជាប់អារឿងប្រពៃណីយល់ទេជាប់ប្រពៃណីលោកមិនមែនស្អប់អីទេចង់និយាយថាគឺមនុស្សចាស់ជាប់ដោយប្រពៃណីវាងាយកែធ្លាប់តែធ្វើបន់របៀបថាធ្វើបន់ដែលយើងនិយាយថាចង់បានបន់យល់ទេអត់ចូលដល់សច្ចធម៌ហ្នឹងមែនតើដោយលោកបញ្យលរឿងពុទ្ធខាងសារណាំងព្រឹកមិញហ្នឹងចាពុទ្ធខាងសារណាំងធម្មខាងសារណាំងសង្ឃខាងសារណាំងព្រឹកមិញហ្នឹងមិនមែនធ្វើរូបព្រះអង្គនោះហៅថាមានព្រះអង្គជាទីពឹងទេលោកបញ្យលច្បាស់ហើយមានពុទ្ធជាទីពឹងទេយល់ព្រឹកមិញលោកបញ្យលច្បាស់ហើយនិយាយចឹងប៉ះលោកតាបដ ாய் មកពេលណាមកចំអាពេលនិយាយហ្នឹងមួយថ្ងៃខ្ញុំមិនដែរនិយាយអីសោះតែនិយាយចង់និយាយរឿងហ្នឹងមកហ្មងមកប៉ះលោកតាចូលចិត្តតែរឿងសាងព្រះហ្នឹងហ្មងម៉ាច់តែមកហើយចេះថាគ្រូវណ្ណៈអើស្ដីឯងតែមុខគេហើយមិនដេញអតៈវាយអតេះសិនចាំមុនអញ្ជើញមកយល់ណាញោមចឹងខ្ញុំនិយាយថាបើសិនជាអត់គ្រឹះបរិយ័តមិនអាចទេញោមព្រោះយើងមិនមែនជាអីគេអុក្ខដិតញ្ញូបុគ្គលទេយល់តតៈបរមបុគ្គលនឹងដឹងមិនផងយល់ទេញោមរត់តែសិល5អត់ទាំងមានហ៎គ្រប់គ្នាសិល5មែនតើស្អីទៀតអត់ដឹងទៀតមិនមែនត្រឹមអត់មានទេបើស្គាល់អាសិល5មែនតើហ្នឹងចាំនិយាយគ្នាទៀតយល់ច្រឡំថាសិលតទៅសុំនៅវត្តទៀតឲ្យស្អែកថ្ងៃសិលថ្ងៃហ្នឹងថ្ងៃសិលតាសុំរួចហើយសិលណាចឹងចំណុចទាំងអស់ហ្នឹងដូចខ្ញុំនិយាយចឹងថាញាតិញោមត្រូវតែរៀនខ្លួនឯងលោកពេលដែលញាតិញោមរៀនណាដែលបានកលឹះពីលោកតែមួយចំណុចទេលោកចេះយកអារបស់ដែលញាតិញោមរៀនយល់ហ្នឹងខ្លះបែបបរិយ័តហ្នឹងមកឲ្យធ្វើឃើញជាក់ស្ដែងហ្នឹងចំណុចល្អរបស់លោកនិយាយតែតាមបរិយ័តទាំងអស់យល់ទេអត់មានកន្លែងណាលោកនិយាយគ្រៀងឃ្លាតបរិយ័តទេនិយាយតាមនឹងទាំងអស់ចឹងបានញោមសំណាងបានគ្រូល្អយល់បានគ្រូល្អលោកអត់និយាយចឹងបានខ្ញុំនិយាយជាមួយលោកតាមិញថាភាគច្រើនដោយសារលោកនៅភូមិមានហ្នឹងគេរៀនតាមរៀនបរិយ័តគ្រប់អង្គបួសមកគេអត់បានទៅរៀនផ្លូវលោកដូចយើងហើយយើងតែបួសមករៀន IR សាលាលោកតាបណ្ឌិតកុលភេងសាលាផ្លូវលោកណាលោកជាប់លេខ1អញ្ចឹងហើយតើរយល់ធម៌អីបើបួសមករៀន IR តំណាក់តំណងបរទេសការទូតយល់ធម៌ដែរញោមយល់សតិប្បដ្ឋានហ្នឹងដែរសតិប្បដ្ឋាននៅប្រសូតណាបីដកលេខប្រមាណដឹងដែរអត់ទេញញោមសំណាងហើយយល់ញោមខ្លះដែលអត់បានធ្លាប់ស្គាល់ខ្ញុំពីមុនផាលោកគ្រូនេះមាត់អាក្រក់អត់អីខុសទេញោមចង់តែស្ដីឲ្យហ្មងនិយាយតែឃើញមុខគេអត់ចង់ទុកទេដោយសារប
ប្រាប់ឲ្យរៀនថាផ្លូវនេះមែនតើចេះទេអត់ជឿទេខ្ញុំអត់ជឿទេណាអាភាជឿនៅបើអត់បានយល់អញ្ចឹងស្ដាប់អញ្ចឹងយល់ទេតែឥឡូវស្ដាប់យល់ទេយល់ហ៎លោកតារត់រហូតគ្រូកាចឥឡូវមកដល់គ្រូស្លូតហើយអត់ចូលទៀតហ្នឹងមិនមែនរឿងពាក់ព័ន្ធគ្រូពាក់ព័ន្ធគាត់អត់ចង់ហើយគាត់ចេះចោតគ្រូរហូតពាក់ព័ន្ធនឹងកលេសគាត់រវល់តែរឿងលោកីឥឡូវរកគ្រូស្លូតមកដាក់ឲ្យនៅតែអត់ទៀតមែនទេតែមកពីកំហុសគ្រូឬមកអីចឹងហើយបានគាត់អាងអ្នករៀនចាំមើលខ្ញុំលើកកពីលោកកនិតិដែលលោកតាធ្លាប់និយាយកពីស្រីហេតោប្រទេសដែលគេនិយាយថាបើយើងស្ដាប់តំណងញោមតំណងខ្លាំងគេថាបើកូននឹងខូចព្រោះម៉ែឪមែនទេជាទោសរបស់ជាកំហុសរបស់ម៉ែឪយល់ទេបើសិស្សហ្នឹងខូចជាកំហុសរបស់គ្រូហើយមួយទៀតមាន3ព្រោះមេដឹកនាំហើយនិយាយចឹងយើងវាត្រូវកន្លេះយើងម៉ាច់តែមកហើយខ្លួនឯងគ្រាន់បានណាអញជាឪឯងអញជាម៉ែឯងចឹងខុសត្រូវលើអញយល់ហើយគេដាក់ថានេះគឺជាពាក្យព្រាមប្រដៅរបស់ព្រះពុទ្ធទាំងឡាយព្រះពុទ្ធនិយាយចឹងកើតដែរអត់ទេចឹងបានតែអ្នកប្រែហ្នឹងអត់ចេះធម៌ពាក្យពុទ្ធធានាងជាទូទៅហ្នឹងពាក្យពុទ្ធៈក្នុងភាសាបាលីណាអ្នកប្រាជ្ញទូទៅក៏គេហៅពុទ្ធៈដែរអ្នកដែលយើងហៅថាអ្នកប្រាជ្ញផ្លូវលោកនេះក៏គេមានពាក្យហ្នឹងដែរយល់នៅក្នុងភាសាឥណ្ឌាក្នុងភាសាមគ្គធៈកន្លែងហ្នឹងបើសិនប្រែថាអ្នកប្រាជ្ញមួយម៉ាត់អត់សូវប៉ះដល់ពុទ្ធទេដល់ចៃដន្យអីពាក្យខ្មែរយើងយកពុទ្ធហ្នឹងពុទ្ធៈមួយម៉ាត់ហ្នឹងយកប្រែថាពុទ្ធមិនមែនសំដៅទៅលើមនុស្សអ្នកប្រាជ្ញសាមញ្ញគឺសំដៅអ្នកអស់កិលេសព្រះសម្មាសម្ពុទ្ធដល់ដាក់អញ្ចឹងមកថាពុទ្ធនិយាយពាក្យហ្នឹងយើងក៏កាន់យកទៀតថាពុទ្ធនិយាយអញ្ចឹងឃើញលើកអាងមកគេប្រែមកអញ្ចឹងកំហុសរបស់អ្នកប្រែអត់ចេះភាសាបាលីពិតប្រាកដយល់ហើយប្រែមកតំណងដែរហើយយើងស្ដាប់ទៅតំណងបើស្ដាប់ដោយកលេសតំណងហើយពុទ្ធណានិយាយរឿងចឹងអាចដែរមិនអាចទេហ៊ានតែនិយាយរឿងសិនបដិសេធរឿងកម្មផលបាត់យល់ទេចឹងពាក្យរបស់អ្នកប្រាជ្ញផ្លូវលោកហ្នឹងគេចូលចិត្តបដៅគ្នាអញ្ចឹងញញោមកុំភ្លេចណាប្រវត្តិសាស្ត្រស្រុកខ្មែរយើងលាយឡំដោយព្រហ្មញ្ញសាសនាច្រើនណាស់ហើយការដែលលាយឡំដោយព្រហ្មញ្ញសាសនាគឺអត្តញាតិញោមកុំច្រឡំដាច់ខាតថាពុទ្ធសាសនានិងព្រហ្មញ្ញសាសនាជាបងប្អូនគ្នាដែលយើងនិយាយរាល់ថ្ងៃគឺថាបងសត្រូវស៊ីសាច់ហត់ឈាមមួយអត្តវាទៈមួយអនត្តាវាទៈយល់ទេសត្រូវមកពុទ្ធសាសនាកើតឡើងក្នុងលោកនឹងចង្រៃដល់ព្រហ្មញ្ញសាសនានឹងតែមកចង្រៃខ្លាំងណាស់មិនចង្រៃទេគេកាន់យកអត្តនឹងអត្តទិដ្ឋិនឹងរហូតដល់ឯងមកដល់ថាអនត្តាធម៌ទាំងឡាយសព្វេធម្មាអនត្តាតើណាយោឃើញប្រឆាំងគ្នាសតទេឆាំងមកទៅហឹងមកហើយញោមហើយយើងទាំងអស់គ្នាបងប្អូនគ្នាជាមិត្តជាភ័ក្រតាមពិតបើនិយាយដោយធម៌ដោយគោលធម៌គឺសត្រូវគ្នាសតសាទមិនមែនជាបងប្អូនគ្នាទេយល់ទេហើយដូចព្រឹងមិញលោកបញ្យល់ពីអនត្តាបញ្យល់ពីអនិច្ចាបញ្យល់អីញាតិញោមអស់ហើយញាតិញោមនៅឆ្ងល់មួយទៀតតែងតែឆ្ងល់តែពេលបដិបត្តិហ្នឹងថាឃើញនេះឃើញនោះធ្វើម៉េចចាំពាក្យគ្រូវណ្ណៈប្រមាថថាគេអត់ឲ្យធ្វើម៉េចទេគេឲ្យតែឃើញអីឃើញទៅទុកតែវាកើតអីមើលតែអាហ្នឹងទៅវាទៅរបស់វាមិនមែននៅតែឃើញរហូតដូចពាក្យបងប្រុសណាសួរថានេះលោកបងសួរថាអធិណមិត្តហ្នឹងមិនក៏វានៅយូរជាងអាលោភៈថាអត់យូរជាងទេអត់មានរឿងយូរជាងទេខណៈវាមាន3ដូចគ្នាបរមត្ថធម៌មានខណៈ3មែនទេឧបតថេតិភៈមានរឿងអីយូរជាងតែអាចិត្តគិតយើងហ្នឹងថាមិនក៏វាងួយរហូតហើយយើងយល់ថាវាកើតអាហ្នឹងញយទៅអញ្ចឹងដូចពាក្យថាគេប្រើពាក្យថាធ្វើបុណ្យរហូតទៅធ្វើរហូតណាបានអត់ទេខណៈចិត្តហ្នឹងវាកើតម្ដងតែមួយខណៈទេប៉ុន្តែគេសំដៅទៅលើវិថីចិត្តហ្នឹងវារត់ពីកុសលហើយទៅកុសលវិថីទៀតកុសលវិថីរហូតអាហ្នឹងគេហៅថាធ្វើបុណ្យរហូតតែមិនមែនមានន័យរហូតថាវាជាប់កើតជាប់គ្នាចេះទេជាសាច់តែមួយអញ្ចឹងអត់មានដាច់ពីគ្នាទេមានន័យថាដួងមួយកើតហើយដួងមួយវិថីទី1កើតនិងវិថីទី2កើតគឺជាកុសលទាំងអស់
Chợ và nạ chật bảo vi chia của sau thằng ọ đó rap nam mình riêng pi vị thầy chật công sừng khâm thay vô thọ mền tế nhớ tụi bay luôn vậy bài phần thấp nó vô tao non đai toàn là dương chỗ lùng ắt detail luôn ai bàn dưỡng ai vô thọ bảo ông mền tế hay thọ nâng cao vì riêng ai thọ đọt tranh đi vô đấy ăn và sau pi đôi chiết thì có đọt tranh này pro để ra cả lưng mê thông vì nơi trống squall là thâu thiệt đào dương đa si ta nôm nè dương đăng vị thi thơ nôm bao nè nè riêng và tốt riêng đôi đa si nôm cái thơ ai sắp ấy si đăng apa em đăng kia đi trong ai sắp tai nè ai chết phải lật nôm nôm luôn ai thì dối to tại riêng apithom dối hai số thang apithom nâng ăn miên nâng ở đây vipassana nâng sạm thạ ăn miên nâng apithom mến bỏ đi chai ti bầm buồn pe squall me squall hai cái prap thá nè trời thường che nơi không bỏ đi chai ti bầm buồn vô đấy sao ai bong mà thon sờ rộp ai mướm vì đám mà cái score chật office score chật với cái thấy score chật sặc office score chật sặc cái chật nên chật sặc nó vì thơ ca cho mũi khné dằng mách đói xong cả hạ việt của mũi nhớ miền Vitania miền hai miền cách ấy miền thuê miền vật thậu ấy chẳng tới cái prapi biết thơ ca bao nhiêu cao vì nó vì tha vì rốt mách vì thay chật vì đau mấy anh này thế nơi bẹ pon chật trên sạc lại ấy thế và to bên năng tiết dây ông pí chật ấy card ấy vì ta card phum ấy thơ cam ấy bên card phum ấy vì thay chật mạch về rốt bán ta card nơi na prap thằng ọ nơi không bỏ chai tì pram và to mà tiết bán thì cho oi squall và thâu tiết đau mùi tiết đại việt xóm mau cho mùi năng niềm mà thua nữa chật trên sắc cái hai niềm mà thua cứ rủ cái oi prap rụp nữa ọ riêng rụp ba nhưng riêng chật đấy rúp thua bọn đôi khi dương rồi sập ngay dương vô cho lắm á nhâm lương bịa thật pasat rúp mũi pasat rúp nó dương xuống dương vô hai dương mưa khơi đợt này pro khai dương xây bịa pasat vào đại bịa pasat rúp này cứ chia thom mi rong ọt ai vô chặt khẩu bình nhiên từ mưa đi ọt ai prao microscope cho thấy mưa khơi xong bay tay pasat rúp chia ao là cả rúp ấy xong bay về rúp cột kiệt dương tại bịa đi ra hay cái prap là cột kiệt men cột kiệt đôi dương tay cột kiệt trái tê bịa thà cột kiệt cứ nghi mơ khơi đòi pan nha cái hai thà cột kiệt lại nâng thế tay vào sân này dương liên phía xa khai liên phía xa bọ prai dương cho bạn na dương đừng vô bịa thà cột kiệt mà là rút nó bị cột kiệt đôi dương cột kiệt này vô nó chẳng mạnh không chơi tay đen dây ta tha trơ liên bả lây bọ liên ăn vô ở đây đam tê vô nó cái này bịa thà cột kiệt nó cứ dừng tay đó bờ mưa đòi pan nhá chập khử tập năng ấy copy sọc không mà rút để prao pan nhà mưa hỏi việc riêng nơi là ắt tiệt toán chẳng riêng ở năng ở đôi dương kịch đấy nơi pe để score mấy score vi rút hỏi score là tiền mùi tiền nơi bờ chạy thì mùi chọc hai bán lục prap vì thi sạch ha nơi không phải số xem kịp prao chúng họ năng xem cô sala sang hạ chắc cho không cô sang hạ cái dây thả năng cái lay cái dây ở chúng thả năng khăn thạ năng ảo khẽ ấy chẳng tới mình sẽ cả sang hạ cái gì trên sạc đây tua sau phần nạn sau phần nạn trôi như đòi một xem chẳng tới sầm mập thiên ấy chẳng tới rồi đấy dây nên từng hỏi buôn sang hạ tối là nóng sầm mút chỉ dạ sang hạ mùi chẳng chặt trên sạc rup nó tiền đại riêng rồi hỏi cái gió tới sọc tháp và sốt cái prao chung ấy ở dưới nghỉ rồi hay đập pe dương riến đập pe nè riêng sốt meta năng meta thứ ca mấy tốt nhớ đăng này hay meta nên chơi chơi sạc bữa nay là sốt ascol sro không sro bên ta ôi ta riêng ta sốt tô xạ chơi sạc cái hai thằng meta phía xa mà nuôi lô hai cái hai meta đôi bọn ai riêng về chia sạc kinh mỹ dừng riêng ai bị thom đôi khi này bật kinh mỹ chúng phải chạy cái gì tất hai đỡ ô mình chăng hay bà sân ở riêng chẳng tê công tình không thể vô xây mẹ cả sa chạ xây nè anh đang sợ phía xa bị thom nữa á mày đấy và to pin năng tới sập anh đang ao dương bài sau thấy kinh giấy phí bắt chặt thành một bạt bắt chạy sang hạ giấy phí hai kho xây để bị kho năng cả anh na kho anh cả hai cái phí không giấy tha anh na rồi nhà na ai cả năng hái miền pin này thiệt rồi đôi cầm lăng cho mỗi ấy
ដែលហៅថាបឋាននៃនៅក្នុងនិយាយឡើងអត់ចាស់បន្ទាប់ពីយល់វាដំណើរវាអស់ process ទាំងប្រមាណនឹងអស់លីងហើយបានគេប្រាប់ថានេះបើចង់ទៅឲ្យកើតអាស័យខេហៅថាសមាធិឬហៅថាឈានចិត្តនោះអ្នកទាំងឡាយដើរយកតាមសមថកម្មដ្ឋានដែលមានអារម្មណ៍40យកអារម្មណ៍40នឹងមួយណាធ្វើទៅនឹងកើតឈានចិត្តហើយយល់គេប្រាប់អញ្ចឹងបន្ទាប់មកទៀតគេប្រាប់ថាវិបស្សនានៃបើចង់រួចផុតចាក់ទុកដាច់ប៉ិតមិនបាច់ចាំត្រូវការសមថៈដែលជាត្រូវការខនិកសមាធិប៉ុន្តែមិនចាំបាច់ត្រូវការឈានចិត្តនឹងក៏បានដែរគឺចម្រើនវិបស្សនាដោយវិធីចេះប្រាប់ទាំងអស់គេអញ្ចឹងនៅក្នុងមេរៀនអភិធម្មនិយាយ process នឹងនិយាយពីល្អអញ្ចឹងញាតិញោមរៀនដល់ចប់បរិច្ឆេទទី9នឹងយល់មើលគោកហើយចង់សំដែងក្នុងសតិប្បដ្ឋានក៏លែងខ្វល់បើយើងក្តោបនៃវាអស់ហើយយកទៅមើលក៏មើលគល់ដឹងអូអញនិយាយទៅនេះអញនិយាយរៀននោះអស់ហ្នឹងយល់ណាចាំបានតែសួរថានៅពេលដែលបងចេះភាសាអង់គ្លេសលោកតាចេះភាសាអង់គ្លេសចង់ឲ្យលោកតាបរៀន grammar អីក៏តារៀនកើតតានិយាយរាល់ថ្ងៃដូចខ្ញុំបើខ្ញុំយល់អានឹងអស់ចេះបល័យនឹងហើយចេះវិធីមើលអត្ថកថាចង់ឲ្យទៅបរៀនស្អីក្នុង3ដកក៏បរៀនកើតដែរមានកន្លែងណាដែលខ្ញុំបរៀនកើតតែសួរថាខ្ញុំចាំអត់ចាំទេចាំមិនអស់ទេយល់ណាតែនៅពេលដែលមើលនឹងអាចមើលយល់តោះណាចឹងបានមានញាតិញោមខ្លះគាត់ថាខ្ញុំនឹងវែកសម្លខ្ញុំប្រាប់ថាបានប្រហែលត្រឹមវែកសម្លនឹងល្អហើយខ្លាចមិនបានត្រឹមវែកសម្លទៀតយល់វែកសម្លដួសសម្លរហូតប្រយ័ត្នខ្លាចជាសម្លគេដួសទៅឆៃយល់ពាក្យថាវែកសម្លក្នុងទីនេះយល់ទេក្នុងភាសាធម៌គេប្រើថាម៉េចគឺគេសំដៅដល់បុគ្គលដែលរៀនបរិយ័តហើយមិនបដិបត្តិតែដោយសារនិយៈព្រះអង្គដឹងចិត្តបើមិនពោលពាក្យថាអ្នកនឹងជាវែកសម្លទេលោកអត់ទៅបដិបត្តិធម៌ដើម្បីត្រាស់ជាព្រះរហន្តទេយល់ដោយសារការនិយាយពាក្យមួយម៉ាត់ធ្វើឲ្យលោកភ្ញាក់ខ្លួនក្នុងអត្តន័យនឹងទេយល់នៅចាំមកកុំតន់អួតយើងនេះរកទៅវែកសម្លស្អីគេនេះអ្នកទាំងអស់គ្នាពុទ្ធសាសនាបែរមុខទៅណាទាំងដឹងផងណាអាយុម្នាក់80 90លើស្អីហើយយល់នៅតែតាមប្រពៃណីដែលឲ្យទៅដល់ថ្ងៃវិសាខបូជាឲ្យដល់ថ្ងៃមៀកបូជាយល់សំខាន់ខ្លាំងណាស់ពុទ្ធមិនបានផ្ដាំថាពេលតថាគតបរិនិព្វានទៅអ្នកទាំងឡាយធ្វើគូកំណើតឲ្យតថាគតផងអត់ឲ្យបានផ្ដាំចឹងទេតែយើងឲ្យតម្លៃរឿង birthday of Buddha នឹងខ្លាំងណាស់មែនទេពោះទៅដោយប្រឡំអមដោយលោភៈសបាយឃើញគ្នាច្រើនយាយស្លៀកសប្រាក់ចាសច្រើនមើលទៅមុខស្អាតកំ plong កើលោភៈប្រាជ្ញគ្នាខ្លះទៅប៉ុនហ្នឹងប្រាជ្ញគ្នានិយាយដើមកូនខ្លះអីខ្លះចឹងហោហែទាំងទៅស្រួលជប់ស្គាល់គ្នាយូរបានជាតឡងគ្នាទៀតដោយសារតែ birthday of the Buddha និយាយមែនណាខ្ញុំជួបច្រើនហើយអញ្ចឹងយើងសំណាងដែលយើងបានជួបគ្រូពិតដែលផ្ដល់សារៈសំខាន់ដល់យើងដើម្បីធ្វើប៉ុន្តែលោកមិនមែនឲ្យធ្វើទេលោកថាឲ្យធ្វើឲ្យអាប់ដេតវាទៀនមិនមែនមកឲ្យធ្វើទេតើអត់ធ្វើទៀនដាច់បាយលើយល់តែវិធីធ្វើទៀនរបស់លោកត្រូវអាប់ដេតឲ្យមានបញ្ញាកើតឡើងជាមួយហើយញាតិញោមនិយាយពាក្យធ្វើទៀនដោយបញ្ញាគាត់នេះបើផ្សេងម៉ែឆ្លាតណាស់អូលៃអានេះទុកអានេះឲ្យលោកនេះអានោះឲ្យលោកនោះគាត់ថានឹងកើតបញ្ញាមិនមែនចឹងទេអានឹងមិនមែនតួបញ្ញានឹងទេបញ្ញាដែលគេនិយាយញាណសម្បយុទ្ធមហាកុសលញាណសម្បយុទ្ធបញ្ញាដែលចូលទៅឃើញសភាវៈជាអនិច្ចទុក្ខអនត្តាណោមិនថារៀបចំថាទុកអានេះបន្តិចអានោះបន្តិចឲ្យអ្នកនេះនោះហៅបញ្ញាទេកុំច្រឡំអញ្ចឹងហើយយើងសពថ្ងៃហ្នឹងអាប្រកបដោយបញ្ញានឹងយើងយល់តែលើទង្វើដែលយើងធ្វើហ្នឹងមែនទេភាគច្រើនយល់អញ្ចឹងហ៎អូអានេះឆ្លាតណាស់ប្រកបដោយបញ្ញាធ្វើទុកអានេះដាក់បន្តិចមិនមែនទេត្រួសប្រឡំចិត្តលោភៈទោសហើយស្អីគេហៅមច្ឆរិយៈអាចយល់អានេះទុកថាអញញ៉ាំបានហើយនេះទុកឲ្យលោកនេះញ៉ាំអញ្ចឹងអាចមានរឿងអញ្ចឹងណាបើយើងតាមសភាវៈធម៌នៃចិត្តយើងអត់ទាន់យល់ទេអញ្ចឹងសរុបមកវិញខ្ញុំថាព្យាយាមញោមរៀនអភិធម្មបើយើងអត់មានឱកាសបានរៀនបាលីត្រូវរៀនអភិធម្មព្រោះវ័យយើងចាស់យើងពិបាកបន្តិចណាភាសាបាលីតើរួចទេអញ្ចឹងខ្ញុំមិនបដិសេធទេគឺរៀនអភិធម្មឲ្យបានច្រើនទៅ
ហើយបើញោមចង់ធ្វើជាអ្នកប្រាជ្ញពុទ្ធសាសនាតរៀនបល័យថែមចេះត្រឹមអភិធម្មអត់ហៅថាអ្នកប្រាជ្ញពុទ្ធសាសនាអត់គ្រប់គ្រាន់ទេពួកបានមកកូនជ្រុងយល់តើណាអូខេចឹងចង់រៀនទេអូខេបាទហើយបើចង់រៀនទៅចុះឈ្មោះរៀនបាទអ្នកមិនតាន់រៀនចុះឈ្មោះរៀនហើយញោមខ្លះឮថាមកចាំបងប្អូននេះឮចាំតែមើលតែកូននៅគេនោះឯណាថាបងដេតណានេះហីនេះហីអូម្ដាយកំដេតកូនល្អហើយនាំមកកន្លែងត្រូវហើយញោមតែអត់គ្រឹះឃើញកូនរៀនធម៌ហ្នឹងញោមកុំច្រឡំសាងពូជយល់ត្រូវយល់ទេញោមចង់ឲ្យទុកតែសម្រាប់សัตว์សម្រាប់មន់ចាំមន់សម្រាប់សัตว์សម្រាប់ជ្រូកទៀតមែនហើយសម្រាប់តែជីវិតគេហ្នឹងមានអីត្រូវសួរបើគេសម្រាប់ញោមវិញមិនវិញគេផ្ដាំឲ្យខ្ញុំជួយថាអញ្ចឹងខ្ញុំថាទៅកុំគេផ្ដាំឲ្យខ្ញុំអត់ថាទេយល់កុំគិតអញ្ចឹងគេអត់ពីយើងទៅក៏គេមិនងាប់ដែរហើយអត់យើងក៏នៅតែងាប់មានយើងក៏នៅតែងាប់អញ្ចឹងបានខ្ញុំប្រើពាក្យមួយធ្វើឲ្យបងស្រីមួយក៏ដោះស្រាយបញ្ហាបានណាក៏ប្រាប់ថាលោកគ្រូរៀនតាមលោកគ្រូស្រួលដោះរួចក៏ងាប់មិនដោះរួចក៏ងាប់មិនចឹងឥឡូវមានពីណាឥឡូវតែពីណាថាដោះរួចនឹងអត់ងាប់មានដែរលើលោកនឹងមានដែរហើយដោះមិនរួចនឹងដោះរួចនឹងអត់ងាប់មែនងាប់ដែរអញ្ចឹងយើងរឿងមានរឿងត្រូវខ្លាចជួបរឿងអីដោះរឿងនឹងធ្វើរឿងនឹងយល់បាទអញ្ចឹងមានរឿងអីត្រូវខ្លាចត្រូវភ័យទេហើយបើគេប្រាប់ឲ្យរៀនទៅមានន័យថារៀនធម៌ញោមអត់ចំណាយអីមកកាក់ម៉ាស៊ីនឲ្យកើតពូជបាញ់ញ៉ាហើយបានកូនសមាទិដ្ឋិអញ្ចឹងត្រេកអរទៅស្គាល់ពាក្យសមាទិដ្ឋិអត់ញោមបងអូខេសូម្បីពាក្យសមាទិដ្ឋិហ្នឹងហើយលោកទេសនារហូតញោមមានពូជសមាទិដ្ឋិស្មានលោកច្រឡំបាននិយាយស្ដាប់បានលីងអត់រៀនស្ដាប់បានទេលោកតាពាក្យសមាទិដ្ឋិគេខ្ញុំនិយាយស្ដាប់ណាហើយអាយុលថិតឃើញត្រូវហ្នឹងប្រែខ្មែរទៀតអត់ដឹងថាសមាទិដ្ឋិហ្នឹងគឺជាតួចេតសិកមួយដួងទៀតយល់បុកមកឥឡូវខ្ញុំនិយាយទៅអ៊ំពងយល់សភាវៈហ្នឹងថាជាអនិច្ចទុក្ខអនត្តាឃើញដោយពិតការយល់របស់ឃើញរបស់យើងយល់ហ្នឹងអាហ្នឹងគេហៅសមាទិដ្ឋិយល់ដែលខ្មែរយើងហៅថាការយល់ត្រូវតើណាខ្ញុំមានស្ដីឲ្យណាទេនិយាយការពិតទាំងអស់បាទតែគាត់ជួយដាស់ទឿនក្រើនរំលឹកកុំឲ្យយល់ច្រឡំថាជាងការកូនទៅរៀនធម៌តែឯងអានេះលេងហ៊ានសម្លាប់សត្វអស់លេងហ៊ានធ្វើអីមហូបឆ្ងាញ់លេងហ៊ានស៊ីអស់មិនអញ្ចឹងទេសាងពូជកាលណាសម្លាប់សត្វច្រើនទោសរបស់សម្លាប់សត្វគឺអាកគេម្ដង500ជាតិគេអាវិញហើយរោគច្រើននិយាយគិតមើលខ្លួនឯងទៅគួរធ្វើអត់អាគេតែម្ដងគេអាម្ដង500ជាតិគួរហ៎អត់គួរសោះហើយរឿងឥឡូវយើងគិតពិចារណាមួយទៀតតែឆ្ងាញ់អីនឹងរឿងអាហារដែលមានសាច់ហ្នឹងពេលដែលយើងលេបចូលទៅរបស់ហ្នឹងខ្លាចជារបស់លេងស្អាតទាំងអស់ហើយលេងស្អាតទាំងអស់ហើយយើងទៅខំហាន់វាហើយដាក់អំបិលដាក់វាចេញធ្វើឲ្យតំណងណាឲ្យរាគៈយើងកើតថាហ្នឹងឆ្ងាញ់ណាលោកគ្រូអាហ្នឹងឆ្ងាញ់ណាស្តេកហើយលោកគ្រូនេះតែវាយឆ្ងាញ់មែនទៅដែរអូខេតែញោមពិចារណាកន្លែងចំណុចហ្នឹងមែនតើគេនាំឲ្យបងមកកន្លែងយល់ត្រូវទេគេអត់បានធ្វើបាបទេដែលយើងឧទាហរណ៍ដែលយើងជាត្រីគេចាប់ដាក់លើគោវាប្រាស់បន្តិចហើយមែនទេបើយើងធ្លាប់តែហែលទឹកអញ្ចឹងអាកន្លែងយើងអញ្ចឹងណាដូចតែអញ្ចឹងខ្ញុំអរគុណច្រើនខ្ញុំគាត់តែជួយក្រើនរំលឹកប៉ុណ្ណឹងហើយមួយទៀតពេលដែលសួរសំណួរខ្ញុំពីណាក៏ដោយយកបិដកមកកាន់ថារបស់នេះមើលអត់យល់ទេហើយលោកគ្រូនេះថាចេះខ្លះហ្នឹងចាំទៅសួរលោកគ្រូនោះមកបានព្រោះខ្ញុំអត់ដឹងម្ដងគេអត់បានស្ដាប់ផ្ទាល់យល់ទេឧទាហរណ៍លោកតាកុលភេងថាអញ្ចេះចាំខ្ញុំជួបលោកតាកុលភេងសួរថាគាត់និយាយចឹងមែនអត់បាទព្រោះបើនិយាយតគ្នាវាអាចខូចហ្នឹងវាអាចបាត់ពាក្យអញ្ចឹងវាខុសបំណងគាត់កំពុងតែពោលរឿងច្រើនណាស់ដែលយើងឆ្លោះគ្នាដល់យើងមិនសួររឿងឮពាក្យគេថាមែនទេហើយឆ្លោះគ្នាដោយសារតែរឿងហ្នឹងមែនទេបាទឥឡូវឈប់យកពាក្យគេថាហ្នឹងមកចាំជួបអានោះផ្ទាល់សួរថាមិនវិញឯងនឹងថាមិនវិញយល់ទេអាហ្នឹងបានយើងលែងឆ្លោះគ្នាដូចពាក្យខ្ញុំនិយាយលើកឡើងខ្ញុំនិយាយថាព្រះអរហន្តក៏ត្រូវបាត់ដែរកណានិយាយត្រូវចាត្រូវហ៎
ហើយដែលយកពាក្យថាគ្រូវណ្ណៈថាព្រះអរហន្តក៏នៅតែធ្វើអំពើអាក្រក់ដែរយើងគិតមើលព្រះអរហន្តអាចធ្វើអំពើអាក្រក់ដែរអត់ទេយើងមកពីយើងយល់ច្រឡំឲ្យតែត្រូវអាបត្តិសិតតែអកុសលចិត្តតែពិតអត់មែនទេសូម្បីតែកុសលចិត្តក៏ត្រូវអាបត្តិដែរយល់ទេឧទាហរណ៍លោកទៅដាំដើមឈើចង់ឲ្យកន្លែងល្អទៅដកដើមឈើត្រូវអាបត្តិដែរណាយល់លោកទៅជួយប្រជាជនក្រីក្រលិចទងលងទឹកអីធ្វើអង្គការអីលោកធ្វើដោយមហាកុសលចិត្តសុទ្ធមែនទេត្រូវអាបត្តិដែរមិនមែនជាដំណើររបស់អ្នកបួសត្រូវធ្វើហេលោកតាសាធ្វើរឿងហ្នឹងឲ្យលោកនាំសាលោកតាសានាំធ្វើរឿងហ្នឹងណាកុំថាលោកតាធ្វើចឹងគាត់ប្រកែករួចលោកដែលពាក់ព័ន្ធនឹងលោកតារឿងទាំងអស់ហ្នឹងព្រះសម្មាសម្ពុទ្ធអត់អាចអនុញ្ញាតឲ្យអ្នកបួសណាចឹងបានថារឿងអីរឿងដែលសារយើងអត់យល់យើងចែកឲ្យដាច់ពាក្យកុសលចិត្តហ្នឹងចឹងបានថាខ្ញុំរឿងធ្វើក៏ធ្វើទៅតែកុំនិយាយថាប្រពុតឲ្យធ្វើអញ្ចឹងយល់សម្រាប់អ្នកបួសហើយសូមខ្ញុំកុំបញ្ជាក់សូម្បីតែមហាកុសលចិត្តហ្នឹងក៏អាចត្រូវអាបត្តិដែរសូម្បីតែដោយកិរិយាចិត្តហ្នឹងក៏ត្រូវអាបត្តិដែរព្រះអរហន្តនៅត្រូវអាបត្តិមានន័យថាព្រះអរហន្តធ្វើដោយកិរិយាចិត្តយល់ទេម៉ែអើយឆ្លោះគ្នាទៅសាផ្សាឲ្យត្រូវគ្នាត្រូវអាបត្តិសង្ឃាពិសេសទៀតលោកតាមកធ្ងន់ហើយកិរិយាចិត្តលោកមានឲ្យផលណាទៀតអត់ចឹងស្ដាប់ពាក្យខ្ញុំឲ្យទាន់ព្រះអរហន្តនៅត្រូវអាបត្តិមិនមែនមានន័យព្រះអរហន្តនៅធ្វើអំពើអាក្រក់ទេអត់យល់ព្រះអរហន្តអត់កើតអកុសលចិត្តទៀតទេព្រោះកាត់ដោយមគ្គទាំងអស់ហើយបានគេហៅព្រះអរហន្តទាន់នៅសល់តែវាសនាទេកាត់អត់បានយល់ហើយវាសនានឹងអត់យល់ទៀតមើលពេលណាយល់ពាក្យវាសនាប្រយោគនឹងព្រមយល់កាយប្រយោគបច្ចេកប្រយោគចឹងខ្ញុំតែងតែលើកឧទាហរណ៍ឲ្យស្ដាប់ថាពាក្យថាកាត់កិលេសមានន័យថាឧបមាថាដបស្រាហ្នឹងវាមានស្រានៅក្នុងហ្នឹងមែនចាក់អាស្រាអស់ហ្នឹងកិលេសហ្នឹងអស់ហើយចាក់ចោលទាំងអស់ឧទាហរណ៍ស្រាហ្នឹងជាតួកេលេសព្រះអរហន្តលោកចាក់បានតែស្រាចោលទាំងអស់បានព្រះសម្មាសម្ពុទ្ធក៏ចាក់ស្រាចោលទាំងអស់បានកាត់កិលេសបានដែរតែព្រះសម្មាសម្ពុទ្ធដោយសារបារមីបំពេញច្រើនសាប៊ូរបស់ព្រះអង្គប្រកែលាងដបនឹងយ៉ាងស្អាតចេះសូម្បីតែក្លិនក៏អត់មានអាចចំហាយរបស់កិលេសក្លិនស្រានោះប្រៀបដូចចំហាយរបស់កិលេសគេហៅវាសនាភាសាបាលីយល់ទេអញ្ចឹងដបលោកស្អាតចេះហ្មងអត់មានវាសនាទេអត់មានចំហាយក្លិនទេតែព្រះអរហន្តទាំងឡាយនៅកាយប្រយោគបច្ចេកប្រយោគដែលខ្លួនធ្លាប់ធ្វើខុសពីមុនដោយកិលេសហ្នឹងនៅមានអាចចំហាយនឹងកាត់អត់បានទេសាប៊ូលោកលាងអត់ជ្រះយល់ទេដោយសារឯសាប៊ូអន់ពុំពេញបារមីតិចជាងព្រះអង្គយល់ជាអញ្ចឹងមករឿងអស់ហ្នឹងមិនទាំងយល់ផងណាពាក្យបច្ចេកទេសតិចមិនទាំងយល់ផងឲ្យទៅរកត្រាស់ដឹងធម៌មិនយល់អញ្ចឹងប៉ុណ្្នឹងបានស្ដីឲ្យយាយទីយាយមុខក្រៀមមកហើយអូខេតោះមានអ្នកចូលចិត្តស្ដាប់ស្ដីឲ្យមានលោកតាមចូលចិត្តតោះឥឡូវខមាទោសមួយពុទ្ធេយោខលីតោតោសោពុទ្ធោមតោតាមខលីតោតោសោថោកមតោតាមអេមតោតា